ស្មុគស្មាញចិត្តបើអ្នកចូលចិត្តប្រមូលរឿងក្តៅក្រហាយដាក់ក្នុងខួរក្បាលអ្នកច្រើនពេកអ្នកនឹងស្មុគស្មាញច្រើនមិនខានអ្នកខ្លះចូលចិត្តស្ពាយរឿងអតីតកាលរឿងដែលកន្លងហួសទៅហើយដេកស្ដាយក្រោយដេកអោបរហូតមិនព្រមយកវាទៅកប់ចោលទេហើយអ្នកខ្លះទៀតចូលចិត្តគិតច្រើនដេកភ័យស្រមើស្រមៃបង្កើតរឿងមកបន្លាចខ្លួនឯងតាមពិតទៅរឿងនោះមិនទាំងទាន់កើតឡើងផងបើតែយ៉ាងនេះយូរទៅចិត្តអ្នកកាន់តែស្មុគស្មាញទៅដោយសារតែមិនព្រមបោះចោលខ្លះប្រឹងដើរប្រមូលសម្រាមបន្ថែមរាល់ថ្ងៃរឿងអីថាមិនលំបាកដើម្បីបានសេចក្តីសុខកុំឲ្យស្មុគស្មាញច្រើនទាល់តែរៀនកាត់ខ្លះរៀនបោះចោលខ្លះរៀនព្រមខ្លះនិងរៀនប្រឈមមុខចំពោះការពិតខ្លះទោះបីរឿងល្អរឿងមិនល្អក៏ប្រឹងដោះស្រាយទៅកុំស្មុគស្មាញពេកជីវិតគ្មានសេរីទេស្មុគស្មាញច្រើនជីវិតមិនសូវបានសុខទេស្ពាយភ្លើងអ្នកខ្លះមានរឿងទាស់ចិត្តអីតិចតួចមិនព្រមអត់ឱនយោគយល់ទេចូលចិត្តរំលឹករំលើកកកូរកកាយប្រាប់គេប្រាប់ឯងមានរឿងអីថាមិនក្តៅបើចូលចិត្តស្ពាយភ្លើងតាមខ្លួនរហូតហ្នឹងជីវិតនេះតម្រូវឲ្យអ្នកចេះអត់ធន់អ្វីមិនចេះតែបានតាមចិត្តចង់រហូតទេទ្រាំខ្លះទៅលឹះលួសអីតិចតួចចេះអត់ធន់អត់ឱនអប់រំគ្នាទៅកុំគុំគួនអីកុំស្ពាយភ្លើងតាមខ្លួនយូរពេកក្តៅណាស់ពិបាកតែខ្លួនឯងទម្លាប់ផ្សាយសេចក្តីស្រឡាញ់ដល់ខ្លួនឯងរឿយថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហើយផ្សាយសេចក្តីស្រឡាញ់នោះដល់សពសត្វទាំងអស់ជុំវិញខ្លួនអ្នកសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខរៀនធ្វើជាមនុស្សទឹកកុំធ្វើជាមនុស្សភ្លើងសុខសប្បនិមិត្តពេលក្រនឹកឃើញថាមាននឹងបានសុខពេលតូចនឹកឃើញថាបានធំនឹងបានសប្បាយពេលស្រឡាញ់អ្នកណានឹកឃើញថាបានអ្នកនឹងមកនឹងរីករាយពេលអត់កូននឹកថាបានកូនមកនឹងបានសុខហើយតែពេលបានហើយហាក់ដូចជាបានសប្បាយមួយគ្រាតូចប៉ុណ្ណោះបញ្ហាក៏ចាប់ផ្ដើមមានជាបន្តបន្ទាប់បន្តកន្ទុយគ្នាមិនចេះចប់មិនចេះហើយឡើយថាក្រទៅលំបាកពេលមានហើយក៏ខ្វល់ខ្វាយវិលវល់រកសុខពុំសូវឃើញឡើយអ្នកខ្លះមានតែទ្រព្យមានតែមុខតែក្នុងចិត្តក្រៀមក្រំស្វិតស្រពោនក្តៅក្រហល់ក្រហាយ
គ្មានសេចក្តីសុខឡើយដើម្បីបានសេចក្តីសុខប្រសើរជាងនេះយើងម្នាក់គួរស្វែងរកទ្រព្យសម្បត្តិខាងក្នុងខ្លះដូចជាភាពរស់រាយស្រស់ស្រាយទឹកចិត្តត្រជាក់សេចក្តីស្រឡាញ់ការខន្តីអត់ធន់ការរក្សាចិត្តឲ្យគិតរឿងល្អរឿងបុណ្យកុសល